អានេះមាន highlight ខ្មៅសសខ្មៅមកយើងបងចា៎រៀងរបស់វាអូ busy បងប្អូនចា៎អានេះ busy ស៊ីបងប្អូន Toyota busy 4X ចា៎ busy 4X បាទខ្ញុំអត់ដែរឃើញឡាននេះពីមុនមកបងប្អូនអត់ដែរឃើញសោះហ្មងហើយសម្រាប់ឡាននេះគឺឡានសាក់ថ្មបងប្អូនឃើញទេនេះចា៎បងប្អូនមើលជីបានមែន114បងប្អូនអើយ114 mile per gallon ចាជម្រាបសួរបងប្អូនទាំងអស់គ្នាឥឡូវថ្ងៃនេះ NG បន្តវីដេអូមួយទៀតចាថ្ងៃមុន review Lexus ចាឥឡូវមកដល់កន្លែងហាង Toyota បងប្អូនណាចានេះគឺជាហាងរថយន្ត Toyota គ្រប់ប្រភេទចាមានទាំងឡានថ្មីមានទាំងឡានចាស់ឥឡូវខ្ញុំឃើញស្អាតស្អាតច្រើនច្រើនមែនទេបងប្អូនតោះឥឡូវកុំឲ្យខាត់ពេលវេលាយូរចូលមើលជាមួយ NG ទាំងអស់គ្នាចាស្រីឡាន2023ចា Tundra Tacoma យោងទៅ Toyota គ្រប់ប្រភេទគ្រប់ប្រភេទ Toyota សម្រាប់ឆ្នាំ2023គឺនៅកន្លែងនេះមានទាំងអស់នេះបងប្អូននេះចាអញ្ចឹងហើយសម្បជាកន្លែងហាងនេះគឺមានទីតាំងស្ថិតនៅទីក្រុង Santa Rosa បងប្អូនណាចាទីក្រុង Santa Rosa ក្នុង California សហរដ្ឋអាមេរិកសួស្តីបងប្អូនទាំងគ្នាតោះឥឡូវខ្ញុំនឹងចាប់ផ្ដើមពីអានេះមុនទាំងអស់គ្នាបងប្អូនចាអានេះមានមុំនៅតម្រៃសាបងប្អូនឃើញហើយគឺចាTundra បងប្អូនណាភាសាអង់គ្លេសគេហៅ Tundra ខ្មែរយើងហៅថាតុនត្រាបងប្អូនណារថយន្តតុនត្រារថយន្តអត្រាបងប្អូនអត្រាភាសាអង់គ្លេសគេហៅ Pickup Truck បងប្អូនណា Pickup Truck ឥឡូវបងប្អូនមើលរូបរាងរបស់វាទាំងអស់គ្នាជាមួយនឹងខ្ញុំអញ្ជីឡាននេះគឺជាឆ្នាំ2023បងណាបងប្អូនណាចាគឺជាប្រភេទឆ្នាំ2023 Tundra ឆ្នាំ2023ចាបងប្អូនមើលទាំងអស់គ្នាឥឡូវបងប្អូនព័ត៌មានទៅទាំងអស់គ្នាខាងលើហើយនឹងតម្លៃជូនតែម្ដងទៅកុំឲ្យខាត់ពេលបងប្អូនណាចាឆ្នាំមើលវាបងប្អូនខាងលើគឺនេះ2023ចាជីកបាន20 mile per gallon ហើយតម្លៃខាងក្រោមវាបងប្អូននេះតម្លៃ 50,000 ជាងបងប្អូនឯ 52,000 បាទឥឡូវបងប្អូនមើលខាងក្រោយទៀតទៅខ្ញុំខ្ជិលសុំកែចូលញ៉ាញ់ញ៉ៃឆ្នាំបងប្អូនអញ្ចឹងខ្ញុំនឹងគ្រាន់តែថតខាងក្រៅទេបងប្អូនណាចានេះចា2023ដឹងហើយបងប្អូននឹងស្រាប់ហើយចាគឺថ្មីបងប្អូនណាគឺរថយន្តថ្មីស្រឡាងតែម្ដងវ៉ូបងប្អូនតោះឥឡូវមើលអានេះមួយទៀតជាប់គ្នានឹងប្រហើយបងប្អូនណាមិនដឹងស្អីគេបងប្អូននេះបើនិយាយថាកង់វាគឺតែហំហំសាហាវបងប្អូនណាចានេះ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 អានេះប្រហែលជាតាកូម៉ាបងប្អូនណានេះមើលខាងក្រៅរបស់វាទាំងអស់គ្នាបងប្អូនមើលតាកូម៉ាមែនអត់ Yes តាកូម៉ាបងប្អូនណាតាកូម៉ាភាសាអង់គ្លេសគេតង់របស់គេគឺ Tacoma Tacoma ខ្មែរយើងតាកូម៉ាបងប្អូនចានេះបងប្អូននេះសាប2023ណាបងប្អូនណាចាអានេះ V6 រថយន្តថ្មីគឺឆ្នាំ2023បងប្អូននេះតោះអានេះពណ៌ប្រផេះបងប្អូនណាហើយកដោប្រផេះជាមិនដឹងបងប្អូនចាបងប្អូនមើលតាមគ្នាឆ្នាំរបស់វាគឺឆ្នាំ2023ដែលបងប្អូនឃើញនេះឆ្នាំ2023សាក់ជាបាន20ចាតម្លៃ 39,000 ទេបងប្អូនណា 39,000 សូមបញ្ជាក់បងប្អូនដែលមើលតម្លៃនេះគឺជាតម្លៃមុនបកពន្ធបងប្អូនណាមុនបកពន្ធតែសម្រាប់ពន្ធនៅស្រុកអាមេរិកនេះអត់ថ្លៃដូចពន្ធនៅស្រុកខ្មែរទេពន្ធនៅស្រុកអាមេរិកនេះតែ 8.25% ប៉ុណ្ណឹងបងប្អូននៅរដ្ឋកាលីហ្វ័រញ៉ាណាប៉ុន្តែគាត់ថាអានេះគឺតម្លៃនៅអាមេរិកបងប្អូនចាបើសិនជាបងប្អូនដឹកទៅដល់ស្រុកខ្មែរដ
ដឹកចូលស្រុកខ្មែរពុនស្រុកខ្មែរយើងគឺថ្លៃអញ្ចឹងវាចាតម្លៃវាថ្លៃដោយសារតែពុននៅស្រុកខ្មែរយើងវាថ្លៃបងប្អូនណាចាខ្ញុំនិយាយអៀនបានទេបងប្អូនអានេះគឺជាពុនរបស់ប្រទេសចាអឺបងប្អូនណានេះមួយទៀតណាបងប្អូនណានេះមួយទៀតទាំងអស់គ្នាទៅអានេះក៏2023ដូចគ្នាបងប្អូនណា2023ដូចគ្នាចាជីកបាត់ប៉ុណ្ណានេះមកដល់ពួកវាបងប្អូនណាចាមកដល់ពួកវាខ្ញុំចេះអានច្រើនទេបងប្អូនចាំមើលរៀននេះយកទៅនេះតម្លៃដូចគ្នាបងប្អូនចាដូចគ្នាប៉ុន្តែមិញហ្នឹងអាមុនហ្នឹងវាពណ៌ហាងប្រផេះទៅអានេះវាពណ៌សបងប្អូនចាអូខេបងប្អូនមកអានេះមួយណាមើលត្រាក់មកប៉ណ្ណឹងបានណាបងប្អូនឡើយបងប្អូនមកអានេះមួយទៅអានេះប្រហែលជាស្អីបងប្អូននេះថ្មីនេះខ្ញុំអត់ដែរឃើញមកគាត់មកថ្មីនេះអានេះមាន highlight ខ្មៅសខ្មៅមកយើងបងប្អូនចារៀងរបស់វាអូ busy បងប្អូនចាអានេះ busy ស៊ីបងប្អូន Toyota busy 4X ចា busy 4X បាទខ្ញុំអត់ដែរឃើញឡាននេះពីមុនមកបងប្អូនអត់ដែរឃើញសោះហ្មងហើយសម្រាប់ឡាននេះគឺឡានសាក់ថ្មបងប្អូនឃើញនេះចាបងប្អូនមើលជីបានហ្មង114បងប្អូនអើយ114ម៉ាយផកាឡែនហើយបាទអត្រានោះវិញបងប្អូនចាអានេះពួកតាកូម៉ាបងប្អូនជីបានតែ20ម៉ាលផកាឡែនហើយអានេះវិញបងប្អូនជីបានរហូតដល់ណាបងប្អូននេះ100ជាខុកនេះម្ដងបងប្អូនមើលចាហើយតម្លៃបងប្អូន50000នេះបងប្អូននេះតម្លៃវា50000ជាងហ្នឹងនេះ50000តិចទួចទេបងប្អូនណាចាវ៉ាវមកស្អាតបងប្អូនឡានចាជីកកោនេះសំសាំងបងប្អូនអើយយ៉ាវ៉ាវស្អាតមែនតើបងប្អូនចាហើយសំខាន់គឺសំសាំងបានច្រើនមែនតើចាសាក់ថ្មបងប្អូនឡានសាក់ថ្មវ៉ាវវ៉ាវ busy 4x ចាខ្ញុំឃើញតែគេក្នុងខ្សែនឹងពាណិជ្ជកម្មបងប្អូនឥឡូវបានមកថតផ្ទាល់ជូនបងប្អូនទាំងអស់គ្នាចាអូខេបងប្អូនស្រឡាញ់ឡាន fan ស្រឡាញ់ឡានកុំភ្លេចចាកុំភ្លេចជួយ like បងប្អូនណាកុំភ្លេចជួយ like ជួយ share វីដេអូផងហើយបងប្អូនណាចង់យកវីដេអូ NG ទៅប្រហោះនៅលើស្អីស្អីផ្សេងខ្ញុំអត់មានហាមឃាត់ទេបងប្អូនប៉ុន្តែគាត់ថាគាត់ថាជួយតម្លាក់ link page របស់ខ្ញុំឬក៏ channel របស់ខ្ញុំអីចឹងណាបងប្អូនណាហ្នឹងបើសិនជាបងប្អូនទាំងអស់គ្នាយកវីដេអូខ្ញុំតដាក់លើ TikTok ដាក់លើអីក៏ដោយចាគាត់ណាជួយបង្ហាញប្រភពដើមបងប្អូនណាចាស្អាតបងប្អូនឡាននេះមកស្អាតវ៉ាវស្អាតមែនតើបងប្អូនណាវ៉ាវហិចគលើខ្ញុំមានពេចាំខ្ញុំចូល review ខាងក្នុងបងប្អូនតើឥឡូវចាខ្ញុំដើរកាត់កាត់ហើយណាបងប្អូនណាចាពួកអីប្រៃអង្គុយចាំអូខេបងប្អូនតើឥឡូវមើលអីទៀតអានេះ Highlander បងប្អូននេះ Highlander នេះប្រហែលជា Highlander ឆ្នាំ2023ឯងបងប្អូនចាំមើលតម្លៃ Highlander 2023មួយខ្ញុំ select មួយឡានមួយណាបងប្អូនអត់ស្អត់ច្រើនទេដាក់មួយឡានមួយឡានមួយណាលឿនចាអានេះ2023បងប្អូន Highlander 2023អូប sorry បងប្អូន2022ទេអានេះ2022ទេតម្លៃវា39,000បងប្អូន2022អានេះ sorry មកតា Yep អានេះ2022ប៉ុណ្ណឹងបានហើយចឹងអឺបងប្អូនមើលអានេះមួយអានេះមិញដូចជាខ្ញុំឃើញដូចជា RAV4 បងប្អូនចា RAV4 RAV4 ខ្មែរយើង2023បងប្អូនតើឥឡូវខ្ញុំរីវីវជូនបងប្អូនទាំងគ្នា2023តម្លៃរបស់វាបងប្អូននេះ20,000វ៉ាវថោកម៉េះ29,000ណា29,000 900ចុះកាប់29,900ចុះបងប្អូនណាចា
សំជីបាន30មកផកាឡិនណត់បែបបងប្អូននេះអត់សូវអត់សូវអត់សូវស៊ីសំបានដែរចា20000ជាងបងប្អូនប៉ាវមកដល់30000ផងណា Foreigner បងប្អូន Foreigner ឡានថ្មី2023អានេះផាច់ជា basic ឯងមើលទៅបានជាធូរថ្លៃធូរថ្លៃមែនតើបងប្អូនដល់30000ផងនៅសក់ថ្មីយើងជីទិញបានតឡានមកទឹកហ្នឹងវ៉ោអានេះ2023រៀងក៏ស្អាតបងប្អូនរៀងក៏ស្អាតហើយតម្លៃក៏ថោកថោកមែនតើចាដល់30000ពោះសបងប្អូនចាអូខេបងប្អូនតោះឥឡូវខ្ញុំបង្ហាញឡានបន្តមួយទៀតអានេះមិញបង្ហាញហើយឥឡូវមើលអានេះរីរែហ្វូដូចគ្នាចាមិនបាច់បង្ហាញទេបងប្អូនអានេះ LE បងប្អូនរែហ្វូ LE អានេះក៏2023ដែរបងប្អូនចាប៉ុន្តែយ៉ា LE ក៏តម្លៃអត់ដល់30000ទេបងប្អូននេះអត់ដល់30000ទេចា29000ហើយ SUV ត29000វ៉ាវចម្លែកទេបងប្អូនណាឡានថ្មីថោកមែនតែនហើយបាឡានមកទឹកវិញឡានថ្មីលង្កប់មិនចឹងអូខេចាបងប្អូនអើយចង់មើលឡានអីទៀតអីបងប្អូនមើលកាមេរ៉ាមួយបងប្អូនណាមើលកាមេរ៉ាមួយនេះសពកាមេរ៉ាទាំងអស់នេះកាមេរ៉ាថាកាមេរ៉ាយ៉ាពេលនេះកាមេរ៉ាដូចគ្នាបងប្អូនក៏ដល់ខុសពណ៌ចាខុសពណ៌ណាឥឡូវខ្ញុំថតឲ្យមើលខ្មៅចាប្រយអាខ្មៅនេះចាកាមេរ៉ា2023បងប្អូនចាមើលអុយតដឹងតម្លៃបងប្អូនណាចា28000ស្មើគ្នានឹងរ៉េហ្វូឲ្យជីសាំងបានជីបាន32បងប្អូនចានេះតម្លៃ28000ណាបងប្អូនស៊ីវ៉ាវឡានថ្មីថ្មីក៏តម្លៃថោកថោកល្អណាបងប្អូនចាជីឡានថ្មីថ្មីថោកថោកបងប្អូនតឡានខ្ញុំចាស់ជី6ឆ្នាំហើយក៏នៅលក់បាន15000ណាបងប្អូនហើយអានេះតែ20000ជាងនេះអានេះដូចគ្នាបងប្អូនចាក៏ពណ៌សញ៉ាប់អូខេបងប្អូនអរគុណខ្ញុំសូមអរគុណបងប្អូនទាំងអស់គ្នាខ្ញុំសូមបတ်វីដេអូនេះប៉ុណ្ណឹងបងប្អូនណាចាពីព្រោះអីវាអត់មានអីផ្លែកទេបងប្អូនគ្រាន់តែខ្ញុំកន់មួយឡានមួយឡានមួយជូនបងប្អូនឲ្យបងប្អូនបានដឹងចាប្រភេទឡានចាបានដឹងបងប្អូនតែចាំបងប្អូនណាចាវាអត់មានអីផ្លែកទៀតចាហើយអត់ចង់កន់គ្រប់ឡានទេបងប្អូនតោះព្រុសមួយបងប្អូនណាខ្ញុំឃើញមានព្រុសមួយតោះដាក់ព្រុសជូនបងប្អូនមួយអានេះតាកូម៉ាបងប្អូននេះតាកូម៉ាមិញ review ហើយបងប្អូនចាខ្ញុំបាច់ review ទៀតទេតាកូម៉ាចា review រួចហើយយ៉ាតាកាត់ហើយក៏ប្រាប់តម្លៃជូនបងប្អូនបានហើយណា39000បងប្អូនតាកូម៉ាឆ្នាំ2023ចាបងប្អូន30000ជាងហ្នឹងមកស្អាតបងប្អូនណាមកស្អាតព្រុសបងប្អូននេះបងប្អូនណាអូយក្រហមឆេះស្អាតមែនតើបងប្អូនណាកៅអីក៏ស្អាតដែរបងប្អូនកៅអីវាឌីហ្សាញក៏ស្អាតដែរខាងក្នុងណាចានេះបងប្អូនព្រុស limited បងប្អូនណាព្រុស limited នេះគឺជីបានតែ52បងប្អូនណា52 miles per gallonតម្លៃ35000បងប្អូនតម្លៃ35000ចាព្រុសឆ្នាំ2022អូអានេះ2022តាបងប្អូនចាព្រុសឆ្នាំ2022តែអានេះចាមើលពណ៌សមកឃើញលុយ2023នេះបងប្អូនតែអា
2022មិញក៏អីស្បែកបងប្អូនអានេះក៏អីអត់ស្បែកទេក៏អីកណាត់អានេះណាអានេះ2023បងប្អូនអ្នក2023តែក៏អីរបស់វាអត់កណាត់ទេបងប្អូន LE បងប្អូនណាអូនេះ Corolla តើបងប្អូន Sorry អានេះ Corolla LE បងប្អូនណា Corolla LE ឆ្នាំ2023ចាំមកខុសគ្នាជីបាន35ម៉ាល per gallon តម្លៃវា22,000បងប្អូនអានេះតើ Toyota Corolla បងប្អូន Toyota Corolla នេះណានេះមិនប្រុសបងប្អូននេះអានេះប្រុសសង្ឃឹមថាប្រុស2023ចុះអាប្រុសនេះណា limited ចា yep nope 2022ទេបងប្អូនប្រុស2022ចាអូយតែសាក់ថ្មបងប្អូនអានេះជីកបានដល់កនេះសាក់ថ្មបងប្អូនជីកបានច្រើនណាអត់សាក់ចាក់សាំងបងប្អូនជីកបាន54សាក់ថ្មជីកបាន133តម្លៃនេះ35,000បងប្អូនចា35,0002022ក៏តែកំណត់ថ្លៃដែរបងប្អូនដោយសារតាឡានសាក់ថ្មចាបងប្អូនឡានបងប្អូនដោតដោតថ្មណាសាក់ថ្មដោយសាក់ថ្មទូសាប់ចឹងបងប្អូនចាអានេះមិនដឹងស្អីបងប្អូនកូរ៉ូឡាមកតែកូរ៉ូឡាដូចគ្នាបងប្អូនអរអស់ក៏អស់ហើយបងប្អូនចាអរគុណអូវ៉េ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  Highlander នេះខ្ញុំចង់បង្ហាញហ្មង Highlander ឥឡូវបងប្អូននេះស៊ី Highlanderចាអានេះ LE សង្ឃឹមថានេះឆ្នាំ2023បងប្អូនណាព្រោះខ្ញុំចង់បង្ហាញ Highlander 2023ដល់បងប្អូនទាំងអស់គ្នាឲ្យដឹងតម្លៃថា Highlander ឆ្នាំ2023ឡានថ្មីនៅអាមេរិកតម្លៃប៉ុន្មានយូហូ Yes បងប្អូន2023ណាឆ្នាំរបស់វាគឺ2023បងប្អូនឃើញហើយសាំងជីបាន24ម៉ាល per gallon បាននេះតែ3លីត្រជិត4លីត្រទៅជីបានប៉ុណ្ណេះហើយតម្លៃរបស់វា42,000ទេបងប្អូនចាក់42,000 Highlanderស្អាតមែនតើបងប្អូនវ៉ាវអញ្ចឹងមិនថាខ្ញុំពេកខ្ញុំរីវីយូឡានមករីវីយូឡានថ្មីថ្មីឃើញឡានថ្មីថ្មីតម្លៃធូរថ្លៃមែនតើពេកដល់ពេលប្រៀបធៀបជាមួយឡានចាស់ឡានចាស់តម្លៃខ្ពស់ហ่ะចានៅអាមេរិកនេះឡានចាស់តម្លៃខ្ពស់បើឡានថ្មីធូរថ្លៃអរ៉ៃបងប្អូនទាំងអស់គ្នានេះគឺជារូបរាង Highlander ឆ្នាំ2023ចាំបងប្អូនមើលប៉ាណាវាខាងមុខនេះប៉ាណាខាងមុខវាស្អាតហ่ะយ៉ាស្អាតចាប់អូខេឥឡូវខ្ញុំគិតថាអស់ប៉ុណ្ណឹងមែនតើបងប្អូនចាព្រោះឲ្យខ្ញុំបានគ្រប់ឡានជូនបងប្អូនហើយសម្រាប់ Toyota ចាបងប្អូន Toyota ឆ្នាំ2023នេះចាអរគុណសុខសប្បាយទាំងអស់គ្នាបងប្អូនចា complete you like you save video ចាបាន review ច្រើនបាន NG បន្ត review ឡានបើសិនជាអត់បានអត់បាន review ទេ NG ប្រហែលជាឡើងចង់ review ឡានទៅហើយអរគុណបងប្អូនជូនពរបងប្អូននេះស្គាល់ស្នាមអរជួយជំរុញខ្ញុំ video ក្រោយៗចាអរគុណជំរាបលា